ចូលសាកល្បងមើលលើក្រោយនៅពេលអ្នកចូលហូបអាហារពិសេសនៅភោជនីយដ្ឋានមួយចូលហៅអ្នកបម្រើឬអ្នកទទួលភ្ញៀវមកតុករបស់អ្នកបន្ទាប់មកដាក់ដៃនៅលើស្មារបស់គេហើយនិយាយថានេះលុយ5ដុល្លារតើអ្នកអាចជួយរៀបចំឲ្យបានល្អសម្រាប់ខ្ញុំនិងមិត្តរបស់ខ្ញុំបានទេដោយលោកសិស្សបាននិយាយអញ្ចឹងលោកនឹងភ្ញាក់ផ្អើលចំពោះអ្វីដែលនឹងកើតឡើងពួកគេនឹងនៅក្បែរតុអាហាររបស់លោកហើយលោកមិនចាំបាច់បារម្ភស្រែកហៅឬអង្គុយរង់ចាំកាហ្វេឡើយតើអ្នកយល់ខ្លឹមសាររបស់វាហើយឬនៅចំនួនលុយដូចគ្នាតែរបៀបប្រើប្រាស់ខុសគ្នាស្នេហានិងមិត្តភាពការរស់នៅទៅតាមរបៀបក៏មានន័យថាជាការរស់នៅឲ្យមានតុល្យភាពហើយគ្រឿងផ្សំដ៏សំខាន់បំផុតដើម្បីធ្វើឲ្យជីវិតមានតុល្យភាពគឺត្រូវមានមនុស្សដែលស្រឡាញ់អ្នកនិងដែលអ្នកស្រឡាញ់ប្រសិនបើអ្នកមានមនុស្សដែលអ្នកត្រូវមើលថែពេលនោះវាគ្មានអ្វីដែលមានតម្លៃជាងនេះទៀតតើឡើយការដែលមនុស្សម្នាក់កំពុងតែយកចិត្តទុកដាក់ចំពោះអ្នកម្នាក់ទៀតមនុស្សម្នាក់ទៀតការនេះតំណាងឲ្យជីវិតដែលបរិបូរណ៍បំផុតចូលការពារក្តីស្នេហ៍ពីសេចក្តីស្អប់ខ្ពើមសងសឹកកុំឲ្យអ្វីមួយចូលមកធ្វើជាឧបសគ្គនៅលើវិថីជីវិតនៅលើវិថីរបស់វាបើមានកៅអីមួយនៅទិសផ្លូវរបស់វាខ្ញុំណែនាំឲ្យអ្នកត្រូវកំទេចកៅអីនោះចោលចូលកុំឲ្យអ្វីចូលមកខ្លាចជាឧបសគ្គនៃសេចក្តីស្នេហាឲ្យសោះមានគតិបណ្ឌិតមួយឃ្លាដែលត្រូវបាននិយាយជាយូរណាស់មកហើយThere are many treasures but the greatest of this is love មានរតនសម្បត្តិច្រើនណាស់ប៉ុន្តែរបស់មួយដែលមានតម្លៃបំផុតក្នុងចំណោមរតនសម្បត្តិទាំងអស់នេះគឺសេចក្តីស្នេហាបាននិយាយបែបផ្សេងយល់ល្អគួររស់នៅក្នុងខាងក្បែរមាត់សមុទ្រជាមួយមនុស្សជាទីស្រឡាញ់គឺប្រសើរជាងរស់នៅក្នុងវិមានតែម្នាក់ឯងសួរខ្ញុំពីបញ្ហានេះចុះព្រោះខ្ញុំដឹងអ្នកត្រូវមើលថែគ្រួសារនិងមនុស្សជាទីស្រឡាញ់ឲ្យបានល្អដូចអ្នកមើលថែសួនច្បារមួយដូច្នេះដែរពេលវេលាកម្លាំងនិងក្តីស្រមៃត្រូវតែបង្កើនជាប្រចាំដើម្បីអាចរក្សាសួនច្បារនេះឲ្យស្រស់បំព្រងនិងលូតលាស់បានល្អជានិច្ចបន្ទាប់ពីសេចក្តីស្នេហាគឺមិត្តភាពដែលមានសារៈសំខាន់បំផុតផងដែរវាមានតម្លៃមិនអាចកាត់ថ្លៃបានមិត្តល្អគឺមនុស្សទាំងឡាយណាដែលស្គាល់អ្នកគ្រប់កន្លែងគ្មានសោះប៉ុន្តែនៅតែចូលចិត្តអ្នកមិត្តគឺមនុស្សទាំងឡាយណាដែលចូលមករកអ្នកនៅពេលអ្នកផ្សេងទៀតកំពុងតែដើរចេញពីអ្នកហើយដោយសារតែវិថីជីវិតមិនធានាសុវត្ថិភាពដូច្នេះអ្នកត្រូវប្រកាសថានៅពេលធ្វើដំណើរទៅមុខចូលរកមិត្តភាពដែលនឹងជួយអ្នកនៅពេលអ្នកធ្លាក់ផ្លូវផ្លូវជីវិតមានខ្ពស់មានទាបហើយមិត្តដែលពិតប្រាកដនឹងធ្វើឲ្យអ្នកធ្វើដំណើរកាន់តែលឿននៅកន្លែងផ្លូវខ្ពស់និងធ្វើឲ្យអ្នកមានគ្រោះថ្នាក់តិចតួចបំផុតនៅកន្លែងផ្លូវទាបខ្ញុំមានមិត្តល្អបែបនេះម្នាក់ប្រសិនខ្ញុំត្រូវបានគេចាប់ដាក់គុកដោយអយុត្តិធម៌នៅក្រៅប្រទេសគាត់នឹងក្លាយជាមនុស្សទី1ដែលខ្ញុំនឹងទូរស័ព្ទហៅឲ្យមកជួយ
តើអ្នកដឹងទេថាហេតុអ្វីបានជាខ្ញុំទូរស័ព្ទហៅគាត់ព្រោះវាច្បាស់ណាស់ថាគាត់នឹងមកជួយខ្ញុំមិនខាននេះហើយទើបហៅថាមិត្តភាពពិតប្រាកដគឺជាមនុស្សម្នាក់ដែលនឹងជួយអ្នកឲ្យចាក់ចេញពីគុករបស់បរទេសហើយខ្ញុំក៏ដឹងផងដែរថាបើវាត្រូវការលុយរាប់សិបលានគាត់នឹងចំណាយវាភ្លាមហើយបើវាត្រូវការពេលយូរប៉ុណ្ណាក៏ដោយក៏គាត់នឹងទ្រាំធ្វើរហូតដល់ខ្ញុំចេញពីគុកនេះហើយគឺជាមិត្តពិតប្រាកដខ្ញុំសង្ឃឹមថាអ្នកមានមិត្តបែបមិត្តភក្តិបែបនេះខ្ញុំក៏មានផងដែរនៅមិត្តធម្មតាធម្មតាឬអ្នកស្គាល់គ្នាធម្មតាធម្មតាដែលតែងនិយាយភាសាដូចគ្នាផ្ដល់ដំណឹងឲ្យខ្ញុំផងនៅពេលឯងត្រឡប់មកដល់សហរដ្ឋអាមេរិកវិញខ្ញុំគិតថាយើងប្រហែលជាមិត្តមានមិត្តបែបនេះច្រើនបញ្ហាកើតឡើងនៅពេលយើងឲ្យតម្លៃខុសចំពោះទួលនីតិរបស់ពួកគេមកក្នុងជីវិតរបស់យើងពោលគឺច្រឡំថាពួកគេគឺជាមិត្តពិតប្រាកដជាចុងបញ្ចប់ចូលចាំឃ្លាមួយនេះជីវិតល្អគឺមិនអាស្រ័យលើបរិមាណនោះទេវាគឺអាស្រ័យលើអាកប្បកិរិយាសកម្មភាពគំនិតនិងការផ្សងព្រេងដើម្បីស្វែងរកបទពិសោធន៍ថ្មីៗជីវិតល្អកើតចេញអំពីក្បួនរស់នៅដែលត្រូវបានអភិវឌ្ឍយ៉ាងពេញបរិបូរណ៍ដោយមិនគិតអំពីទំហំលុយនៅក្នុងគណនីធនាគារពោលគឺក្បួនរស់នៅមួយយ៉ាងដែលផ្ដល់ឲ្យអ្នកនៅសេចក្តីរីករាយជាប់ជានិច្ចដែលពង្រឹងទឹកចិត្តអ្នកឲ្យចង់ក្លាយជាមនុស្សដែលពេញដោយសេចក្តីថ្លៃថ្នូរនិងសេចក្តីជោគជ័យនិយាយទៅតើវាមានប្រយោជន៍ឬទេបាទមានទ្រព្យសម្បត្តិច្រើនតែអត្តចរិតទុនខ្សោយជឿនលឿនខាងបច្ចេកវិទ្យាប៉ុន្តែមានសិល្បៈអន់ថយបរិមាណច្រើនតែខ្វះគុណភាពចំនួនតែខ្វះសេចក្តីស្កប់ស្កល់និងសម្បត្តិយសៈតែខ្វះសេចក្តីរីករាយអ្នកអាចក្លាយជាមនុស្សដែលមានវប្បធម៌ខ្ពង់ខ្ពស់ដែលមានសមត្ថភាពអាចបន្ថែមខ្លឹមសារមួយចំណែកទៀតនៅក្នុងវប្បធម៌ជាតិអ្នកអាចជាបុគ្គលខុសពីបុគ្គលធម្មតាដែលមានរបៀបរស់នៅខុសប្លែកនិងមានលក្ខណៈសម្បត្តិដែលគួរជាប្រយោជន៍សម្រាប់កូនចៅរបស់ខ្លួនអ្នកផងនិងកូនចៅរបស់អ្នកដទៃផងចំពុកទី11ថ្ងៃដែលធ្វើឲ្យជីវិតរបស់អ្នកផ្លាស់ប្ដូរយើងបានដើរមកជាមួយគ្នាបានឆ្ងាយណាស់ទៅហើយនៅក្នុងសិភៅនេះខ្ញុំបានចែករំលែកជាមួយអ្នកនៅអាហារគំនិតជាច្រើនដែរជាយុទ្ធសាស្ត្រដែលប្រកបណាស់នឹងបំពេញសេចក្តីស្រេកឃ្លានទ្រព្យសម្បត្តិនិងសេចក្តីសុខរបស់អ្នកប៉ុន្តែខ្ញុំក៏ចែករំលែកផងដែរនៅសេចក្តីកង្វល់មួយចំនួនអ្នកឃើញទេប្រសិនបើអ្នកជ្រួតជ្រាបព័ត៌មានទាំងអស់នៅក្នុងសិភៅនេះអ្នកប្រហែលជាអាចហៅខ្លួនឯងថាជាអ្នកចេះស្ទាត់នៅគោលការណ៍បង្កើតទ្រព្យសម្បត្តិនិងសេចក្តីសុខអ្នកអាចនឹងលែងខ្លាចក្នុងការផ្ដល់ការបង្រៀនអំពីទស្សនវិជ្ជាជោគជ័យនិងអាចមានសមត្ថភាពធ្វើឲ្យគេចាប់អារម្មណ៍នឹងទស្សនវិជ្ជានេះថែមទៀតផងប៉ុន្តែនៅក្នុងជីវិតក្រៅពីដឹងទ្រឹស្ដីអំពីដំណើរប្រព្រឹត្តទៅនៃរបស់អ្វីមួយអ្នកត្រូវតែធ្វើរឿងច្រើនថែមទៀតនៅក្នុងប្រព័ន្ធទីផ្សារសេរីអ្នកត្រូវតែធ្វើសកម្មភាពដើម្បីបង្កើតអ្វីមួយឲ្យសម្រេចព្រោះមានតែការយកចំណេះវិជ្ជាទៅប្រើប្រាស់ទើបផលអាចកើតឡើងបានដូច្នេះតើអ្នកត្រូវធ្វើយ៉ាងណាដើម្បីទាញភ្ជាប់គ្នាកាន់តែជិតរវាង
កត្តាចំណេះដឹងនិងកត្តាអនុវត្តតើមានដែរទេនៅកត្តាទី3ដែលជាកត្តាជំរុញជាផុសសំណាងល្អយើងមានកត្តា3មួយទៀតកត្តានេះគឺអារម្មណ៍របស់យើងនឹងឯងអារម្មណ៍គឺជាកត្តាផ្លូវចិត្តដ៏ខ្លាំងក្លាបំផុតក្រោមឥទ្ធិពលនៃអារម្មណ៍មនុស្សអាចធ្វើសកម្មភាពប្រកបដោយសេចក្តីក្លាហានហើយក៏អាចធ្វើសកម្មភាពដែលថោកទាបផងដែរកាន់តែពិសេសទៅទៀតនោះពាក្យស៊ីវិល័យអាចត្រូវបានគេកំណត់និយមន័យថាជាការប្រើប្រាស់អំណាចនៃអារម្មណ៍របស់មនុស្សប្រកបដោយភាពឆ្លៀសវៃអារម្មណ៍គឺជាប្រេងឯខួរក្បាលគឺជាតែកុកដែលទាំងពីរនេះគឺជាអ្នករុញច្រាននិវាសង្គមឲ្យកាន់តែស៊ីវិល័យតើអារម្មណ៍បែបណាដែលអាចជំរុញមនុស្សឲ្យចាប់ផ្ដើមធ្វើសកម្មភាពបានមានអារម្មណ៍សំខាន់4យ៉ាងហើយតែមួយឬផ្សំឬបន្សំនៃអារម្មណ៍ទាំងនេះអាចបំទុះសកម្មភាពដ៏អស្ចារ្យឲ្យកើតឡើងបានថ្ងៃដែលអ្នកអនុវត្តឲ្យអារម្មណ៍ទាំងនេះចូលមកដុតកម្ដៅចំណងរបស់អ្នកបានគឺជាថ្ងៃផ្លាស់ប្ដូរជីវិតរបស់អ្នកទី1អារម្មណ៍ឆ្អែតចិត្តជានិច្ចកាលមនុស្សយើងមិនគិតពាក្យឆ្អែតចិត្តថាជាពាក្យសម្រាប់បណ្ដាលឲ្យមានសកម្មភាពវិជ្ជមានឡើយប៉ុន្តែបើប្រើប្រាស់វាឲ្យបានត្រឹមត្រូវឆ្អែតចិត្តអាចផ្លាស់ប្ដូរជីវិតរបស់មនុស្សបានមនុស្សម្នាក់ដែលឆ្អែតចិត្តមានន័យថាអារម្មណ៍របស់គាត់បានឡើងដល់កម្រិតមួយដែលមិនអាចថយក្រោយវិញបានគាត់ត្រៀមខ្លួនប្រយុទ្ធនឹងជីវិតហើយស្រែកថាវាគ្រប់គ្រាន់សម្រាប់ខ្ញុំហើយនេះគឺជាពាក្យដែលខ្ញុំបាននិយាយនៅបន្ទាប់ពីបទពិសោធន៍ដ៏គួរឲ្យខ្មាស់ជាមួយនឹងក្មេងស្រីតូចដែលលក់នំឲ្យអង្គការសប្បុរសធម៌ Girl Scout ខ្ញុំនិយាយនឹងខ្លួនឯងថាវាគ្រប់គ្រាន់ហើយខ្ញុំមិនចង់រស់នៅបែបនេះទៀតទេខ្ញុំឆ្អែតចិត្តនឹងការដាច់ដៃខ្ញុំឆ្អែតនឹងការប្រមាថនិងខ្ញុំឆ្អែតចិត្តនឹងការនិយាយកុហកមែនហើយផលប្រយោជន៍ដែលកើតចេញពីអារម្មណ៍ឆ្អែតចិត្តនេះកើតឡើងនៅពេលមនុស្សម្នាក់ទីបំផុតនិយាយថាមានតែគ្រប់គ្រាន់ទេដែលគ្រប់គ្រាន់ហើយបុរសម្នាក់ទីបំផុតឆ្អែតឆ្អន់នឹងខ្លួនឯងដែលជាមនុស្សបរាជ័យម្នាក់គាត់គ្រប់គ្រាន់នឹងការរស់នៅរហែមរហាមគាត់គ្រប់គ្រាន់នឹងជំងឺនៃអារម្មណ៍ខ្លាចអារម្មណ៍ឈឺចាប់និងការអាម៉ាស់មុខគាត់ឃើញភរិយាខ្លួនដើរកាត់ធ្វើលក់គ្រឿងកំប៉ុងជាលើកទី2នៅក្នុងផ្សារទំនើបដើម្បីទិញគ្រាប់សម្ដែងមួយកំប៉ុងហើយគាត់ដឹងក្នុងចិត្តថានឹងមានអ្វីកើតឡើងគាត់ដឹងថានាងនឹងមើលម៉ាក់ដែលមានតម្លៃ65សេននិងម៉ាក់ដែលមានតម្លៃ67សេនហើយគាត់ក៏ដឹងថានាងចង់ទិញម៉ាក់ដែលមានតម្លៃ69សេនប៉ុន្តែនាងទិញម៉ាក់តម្លៃ67សេនទៅវិញហើយគាត់ក៏ដឹងថានាងទិញម៉ាក់ដែលថោកជាងគេគឺដើម្បីសន្សំបានប្រាក់2សេនបរោះយើងម្នាក់នេះមានអារម្មណ៍ឈឺចាប់ខ្លាំងណាស់គាត់និយាយខ្ញុំឆ្អែតចិត្តនឹងការលុតជង្គង់នៅលើដីដើម្បីសុំប្រាក់2សេននេះខ្លាំងណាស់យើងមិនត្រូវរស់នៅបែបនេះតទៅទៀតទេសម្លឹងមើលទៅក្រៅមើលនេះប្រហែលជាថ្ងៃដែលត្រូវផ្លាស់ប្ដូរជីវិតរបស់អ្នកទាំងស្រុងហើយចូលហៅថ្ងៃបែបនេះថាបែបណាក៏បាន
អាចហៅថាជាថ្ងៃស្អែកឆ្អែតចិត្តជាថ្ងៃចុងក្រោយឬគ្រប់គ្រាន់គឺគ្រប់គ្រាន់មិនថាអ្នកហៅវាយ៉ាងម៉េចទេអ្នកអាចចាត់ទុកវាជាថ្ងៃដ៏អស្ចារ្យបំផុតក្នុងជីវិតគ្មានអ្វីដែលអាចធ្វើឲ្យជីវិតផ្លាស់ប្ដូរខ្លាំងដូចជាការទុះនៅអារម្មណ៍ឆ្អែតចិត្តដ៏ខ្លាំងក្លានេះនោះឡើយផ្ទុយមកវិញក៏គ្មានអ្វីដែលគួរឲ្យអាណិតជាងអារម្មណ៍ឆ្អែតចិត្តដែលទន់ខ្សោយនោះដែរបរិសម្នាក់និយាយខ្ញុំគិតថាខ្ញុំដូចជាឆ្អែតចិត្តនឹងវាហើយស្ដាប់មើលទៅដូចជាគួរឲ្យអាណិតដូចជាគ្មានកម្លាំងកំហែងនឹងការតាំងចិត្តសោះអារម្មណ៍បែបនេះគ្មានធម៌ពលទេស្ទុបបីតែទូកជាប់នៅក្នុងធុងទឹកក៏វាមិនអាចរុញទៅមុខផងដែរទី2ការសម្រេចចិត្តមនុស្សយើងភាគច្រើនត្រូវតែរុញរហូតដល់ទាល់ច្រកទើបធ្វើការសម្រេចអ្វីមួយព្រោះនៅពេលទាល់ច្រកយើងត្រូវតែប្រឈមមុខនឹងអារម្មណ៍រកម្មរកោដែលកើតចេញអំពីភាពទាល់ច្រកនេះមានន័យថាយើងបានមកដល់ផ្លូវបំបាយដែលទាមទារឲ្យយើងត្រូវតែសម្រេចចិត្តផ្លូវនឹងអាចបែកជា2បែកជា3ឬអាចបែកជា4គ្មានអ្វីគួរឲ្យឆ្ងល់ទេថាការសម្រេចចិត្តនេះមុខជាធ្វើឲ្យយើងភ័យខ្លាចធ្វើឲ្យយើងបញ្ឈរភ្នែករហូតទល់យប់ជ្រៅឬធ្វើឲ្យយើងដេកមិនលក់បក់មិនលះហើយមិនខានការសម្រេចចិត្តដែលធ្វើឲ្យផ្លាស់ប្ដូរជីវិតអាចប្រដូចទៅនឹងសង្គមស៊ីវិលមួយព្រោះវាគឺជាការប៉ះទង្គិចគ្នារវាងអារម្មណ៍និងអារម្មណ៍ដែលអារម្មណ៍នីមួយនីមួយសុទ្ធតែមានអាវុធឬហេតុផលរៀងរៀងខ្លួនហើយពួកវាប្រយុទ្ធគ្នាដើម្បីកាន់កាប់ខួរក្បាលរបស់យើងចុងក្រោយការសម្រេចចិត្តដែលកើតឡើងមិនថាជាការសម្រេចចិត្តបែបក្លាហានឬកំសាកបែបគិតមកចត់ឬបែបកំដៅចិត្តការសម្រេចចិត្តនេះអាចពង្រឹងយើងឲ្យធ្វើសកម្មភាពឬវាក៏អាចបង្អាក់យើងមិនឲ្យធ្វើសកម្មភាពបានដែរខ្ញុំគ្មានដំបូលមានច្រើនទេសម្រាប់អ្នកស្ដីអំពីការធ្វើសេចក្តីសម្រេចចិត្តលើកលែងតែពាក្យមួយឃ្លានេះទោះបីជាយ៉ាងណាក៏ដោយចូលកុំឈរថ្មឹងនៅមុខផ្លូវបំបែកនេះរហូតឲ្យសោះចូលសម្រេចចិត្តភ្លាមការសម្រេចចិត្តខុសគឺប្រសើរជាងការមិនសម្រេចចិត្តអ្វីសោះយើងម្នាក់ៗត្រូវតែប្រឈមមុខនឹងអារម្មណ៍ច្របូកច្របល់ដើម្បីច្រោះអារម្មណ៍របស់យើងមានអ្នកចំនួនវ័យក្មេងម្នាក់បន្ទាប់ពីសម្រេចចិត្តប្រថុយក្នុងការចាប់ផ្ដើមអាជីវកម្មដំបូងមកអស់បាននិយាយប្រាប់ខ្ញុំថាខ្ញុំមិនមែនមិនគិតពីអារម្មណ៍ភ័យខ្លាចដែលកំពុងតែហោះហើរពេញខួរក្បាលរបស់ខ្ញុំនោះទេប៉ុន្តែយ៉ាងហោចណាស់ខ្ញុំអាចធ្វើឲ្យវាហើរឲ្យមានរបៀបពិតណាស់អ្នកមានសមត្ថភាពពិសេសដើម្បីធ្វើការសម្រេចចិត្តមែនដែរទេប្រសិនបើអ្នកធ្វើលំហាត់តាក់ទងនឹងការកំណត់គោលដៅជីវិតអ្នកធ្វើវារួចហើយមែនទេបើមិនទាន់ចូលធ្វើវាឥឡូវនេះទៅព្រោះវាមិនទាន់យឺតពេលនៅឡើយទេអ្នកនឹងមាននឹងមុខនៅផែនការរយៈពេលវែងក៏ដូចជាផែនការរយៈពេលខ្លីសម្រាប់ជីវិតខ្លួនឯងឥឡូវអ្វីដែលអ្នកត្រូវធ្វើគឺត្រូវសម្រេចចិត្តធ្វើសកម្មភាពហើយត្រូវបង្ហាញចំណងថែមទៀតផងទី3ចំណងតើមនុស្សបង្កើតចំណងដោយរបៀបណាខ្ញុំមិនអាចឆ្លើយសំណួរនេះចំបានទេព្រោះវាមានមធ្យោបាយច្រើនណាស់ប៉ុន្តែខ្ញុំបានដឹងដំណឹងពីតកតងនឹងចំណង
1ចំណងកើតចេញពីក្នុងខ្លួនមិនមែនពីក្រៅខ្លួនទេ2ចំណងអាចត្រូវបញ្ឆេះដោយកត្តាខាងក្រៅខ្លួនចំណងសឹងតែអាចត្រូវបានបញ្ឆេះដោយរបស់គ្រប់យ៉ាងអ្វីអ្វីគឺអាស្រ័យលើពេលវេលានិងការត្រៀមខ្លួនតែប៉ុណ្ណោះវាអាចត្រូវបានបញ្ឆេះដោយចម្រៀងមួយបទដែលអាចទង្គិចបេះដូងរបស់អ្នកវាអាចជាសន្ទរកថាលើកម្លាំងចិត្តណាមួយវាអាចជាភាពយន្តការសន្ទនាជាមួយមិត្តភ័ក្តិការប្រឈមមុខនឹងសត្រូវឬបទពិសោធន៍ជួចចត់ណាមួយសូម្បីតែសៀវភៅនេះក៏អាចបញ្ឆេះមនោចេតនាខាងក្នុងរហូតធ្វើឲ្យមនុស្សនិយាយថាខ្ញុំចង់បានវាឥឡូវនេះដូច្នេះនៅខណៈពេលកំពុងស្រាវជ្រាវរោគប៊ូតុងដើម្បីជួយបំទុះចំណងរបស់អ្នកចូលស្វាគមន៍បទពិសោធន៍វិជ្ជមានទាំងឡាយចូលគុំបង្កើតជញ្ជាំងដើម្បីការពារខ្លួនឯងពីការប៉ះទង្គិចពីបទពិសោធន៍ជីវិតជញ្ជាំងដែលការពារអ្នកពីបទពិសោធន៍ខ្មៅងងឹតក៏ប្រហែលជាអាចការពារអ្នកមិនឲ្យស្គាល់ពន្លឺព្រះអាទិត្យដែលធ្វើឲ្យជីវិតអ្នកលូតលាស់បានផងដែរក៏ថាបានដូច្នេះចូលអនុញ្ញាតឲ្យខ្សែជីវិតណែបណិតនឹងអ្នកព្រោះថាមិនត្រូវបទពិសោធន៍ថ្មីមួយដែលចូលមកប៉ះអ្នកអាចធ្វើឲ្យជីវិតអ្នកផ្លាស់ប្ដូរទាំងស្រុងទី4ការតាំងចិត្តតាំងចិត្តមានន័យថាខ្ញុំធ្វើពាក្យពីរម៉ាត់នេះគឺស្ថិតនៅក្នុងចំណោមពាក្យដ៏មានអានុភាពបំផុតនៅក្នុងភាសាអង់គ្លេសខ្ញុំធ្វើលោក Benjamin Disraeli ដែលជាអតីតប្រមុខរដ្ឋនៃចក្រភពអង់គ្លេសធ្លាប់បាននិយាយថា Nothing can resist a human will that will stake even its existence on the existence of its purpose គ្មានអ្វីដែលអាចរារាំងការតាំងចិត្តរបស់មនុស្សបានទេបើការតាំងចិត្តនេះនៅតែបន្តបើទោះបីជាវាស្ថិតនៅឆ្ងាយពីគោលដៅក៏ដោយឬអាចនិយាយម្យ៉ាងទៀតនៅពេលមនុស្សតាំងចិត្តថាទោះស្លាប់ក៏ត្រូវតែធ្វើដែរពេលនោះគ្មានអ្វីអាចបញ្ឈប់គាត់បានឡើយអ្នកអាចឡើងភ្នំម្នាក់និយាយអ្នកឡើងភ្នំម្នាក់និយាយខ្ញុំនឹងឡើងភ្នំនេះគេប្រាប់ខ្ញុំថាវាខ្ពស់ខ្លាំងណាស់វាឆ្ងាយខ្លាំងណាស់វាចោតខ្លាំងណាស់វាសម្បូរថ្មនឹងពិបាកខ្លាំងណាស់ប៉ុន្តែវាគឺជាភ្នំរបស់ខ្ញុំខ្ញុំនឹងឡើងវាឲ្យបានមិនយូរទេអ្នកនឹងឃើញខ្ញុំឈរក្រវីដៃពីលើកំពូលភ្នំនេះឬអ្នកអាចនឹងលែងឃើញខ្ញុំជារៀងរហូត